ប្រទេសឥណ្ឌូនេស៊ីឬក៏កម្ពុជាទេ តោះអាកៃឲ្យលេងជួយ ban ប៉ាគីតូឲ្យហើយមកតោះអាកៃឲ្យលេងប្រាប់មុនហ្មងអឺនោះ Your team is Hero banning. Meta សមមកកណោ បាទ ចាំមើលយើងនឹងបើកប៉ាគីតូឲ្យគេលេងប៉ុន្តែយើងបើកអាកៃចាំមើលគេលេងបារ៉ាត់អត់ព្រោះ first pick គេចង់បាន hero ធំ បាទអាកៃអាឡត់ទៀតហើយ បាទសមហើយអាកៃក៏ pick Bennett មក Freya ម៉ាសែនអាចនឹងជាជំរឿ ban របស់យើងនៅ slot ទី3 បាទ បាទប៉ាគីតូជូស៊ីនជា hero ដែលត្រូវតែសល់ហើយបាទពីរហ្នឹង ហ្នឹងហើយនេះអាពីរហ្នឹងហើយ បាទប៉ាគីតូជូស៊ីនគឺជា hero ដែលត្រូវតែសល់ខណៈពេលដែលប៉ាគីតូយើងអាចបើកឲ្យស៊ីឱកៃលេងបាន បាទបាទឥឡូវជាមួយនឹងអឺ slot ban ទី3ពីខាងក្រុមកម្ពុជាពីខាងប្រទេសឥណ្ឌូនេស៊ី ចុះគាត់ ban កលីឲ្យហាលៃធំមែនហាលៃលើគេណា យ៉ា បាទយ៉ាងដឹងដែរឬក៏គ្រាន់តែជាការ ban កលីដើម្បីកុំឲ្យយ៉ាងម៉េចយ៉ាងម៉េចខ្ញុំអត់ដឹងដែរ បាទ ចង់លេងហាលៃអី អាឡូអូយ អូយ អត់បើកឲ្យទេអត់ហ៊ានបើកឲ្យទេ បងអូនចង់បាន Star of the Day មែន ban អាឡូចោលមួយចាំមើលបងអូនចេះលើសពីអាឡូអត់ បាទ អេយ៉ាធ្ងន់អឿបាទសោះច្រើនណាស់តគួយអាកៃ Fredrin បើសៀសមពូជ បាគីតូ បាទប៉ុន្តែបើសិនជាគេចង់បានអារ៉ូតាន់ជាងអា Hero ដែលខ្ញុំរៀបរាប់3មិញណា បាទ គេអាចនឹង pick Camela ស្រុតទី3 យ៉ា Camela Jungler បាទ បាទ pick ក៏ pick មកហើយខ្ញុំទុកឲ្យខ្ញុំយកតែអាកៃឥឡូវសុំ ban Marcel មួយសិន យ៉ាអរេអឺម៉ាសែលអាចនឹងទុកចង់បែនមានតែបែនបាគីតូចោល បាទឥឡូវទុកប៉ាគីតូឬទុក Marcel Marcel Your team សុំជើញប៉ាគីតូជើញ បាទតែយើងសក់អែតឡាបាគីតូហ្នឹងគៀងមួយអែតឡាទៀត បាទអូយអូប៉ាគីតូនេះប្រហែលអត់បានហើយ ហ្នឹងហើយ បាទហើយឃើញដល់ Your យ៉ែត team is picking. យកអែតឡាមកហើយឬអត់ទេអឺមួយទៀតអាកៃអាឡុតយើងទៅហើយ បាទ អាកៃ cloud អាកៃគាត់អាកៃ cloud ហ្នឹងហើយ យ៉ា បាទដាក់តែអាកៃ cloud មកធំប្រប៉ុនមេឃនេះបាទមានអារម្មណ៍ថាតារាយើងធូបាទបាទ Hero Meta នៅសល់យើងសល់ជូស៊ីនផងដែរ បាទអូមែនតា តែខ្ញុំមានអារម្មណ៍ថាជូស៊ីនមិនគាត់ម្យ៉ាងម្នាក់យក cloud អាកៃវិញណា យ៉ា Is picking. អូ បាទខ្ញុំមិនគួសមទេណាបងប្រុស បាទ បាទខែម្ល៉េះពេលហើយបង យ៉ាពេលហើយខ្ញុំអែតឡា គេមានតែពីរបើមិនខែម្ល៉េះទេបារ៉ាត់ បាទ បាទតែយើងយកអាកៃ ID 7លេងវិញ pick លីង ណងចុំញាក់សាច់ D7 លេងអាកៃ Detective សុំ MVP វិញមើលច័ន្ទវ៉ាន់ច្រឡំ Detective យ៉ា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 បាទ បាទគេកាមេឡាមកទៀតដែរ កាមេរ៉ាមកធៀដា បាទ ខ្ញុំគិតថាបារ៉ាត់អាចនឹងដកមកទេឈប់បើសិនជាគេចង់បានត្រាស់មួយហ្នឹងគេអាចលេងគូនីមកធៀដាដែរតាបង ចាំឲ្យធ្វើកុំឲ្យតែខ្មែរយើងលេងឌីរត់បាន បាទបាញ់លទ្ធផលអឺអេបាក់សៀ Your គី team មី is picking. បាទពីប្រទេសឥណ្ឌូនេស៊ី បាទ classic តាយើងនឹងបែនហារិតនៅក្នុងវិនាទីបន្ទាប់តែឥឡូវគិតសិន pick hero ឲ្យគេណ អេតឡា តិចតិចឌីរត់ចាំងលើតគួ និយាយលេងឯងបថុយលេងបាក់សៀហ្នឹងទៅបាទជឿស៊ីនខ្ញុំថាជឿស៊ីននេះ slot នេះ យក ESP មកហើយបង ESP សាយូសុងហើយនឹងយើងសាជាមួយនឹងដូចជាអស់4 hero ដែលយើងចូលចិត្តលេងបាទយើងសាយូសុងសាអេលីហ្នឹងណា យ៉ា បាទតែបើយើង mid mid យើងមានជូស៊ីនមាន YVE យ៉ា យើង បាយ មាន cover គ្នា បាទយើងមានតាំងពី God Lilia បាទបើ ESP ក៏យើងសល់គូសំនឹងគ្រាន់តែ damage on meta ហ្មងសល់យូសុងមួយ បាទ ជូស៊ីន អូចង់យកសវែងមកនេះថ្ងៃមុនមែននេះឯងយើងស្ទើរ បាទ បាទថ្ងៃមុនមែននេះឯងយើងស្ទើរផឹកគាត់តែមែននេះឯងប្រយុទ្ធផឹកឡើងអេត sorry ស្ងាប់វ៉ាអីមែនអេតទេផុស ផោហង ផុសប្រហែលសើស្ងាប់ទៀតតើជួយបែនហារិតមើលមក យ៉ាអឺវគ្គនេះ បាទគេបែនយូរសងហើយមេងកុងហើយបែនហេរ៉ូមេងកុង5ហេរ៉ូមើលបាទបែនហេរ៉ូមេងកុង4 pick 1 បាទ 5ហេរ៉ូ ណង មើលយូរសងឡាពូមេងកុងអីយូរសងឡាពូគេបែនឡើងណាមេងកុង យ៉ាត្រៀមចិត្តត្រៀមកាយឲ្យហើយទៅ បាទមេងកុងយូរសងឡាពូគេបែន មេ ហើយ កុងក្រៅពីហេរ៉ូហ្នឹងលេគេទៀត សោះហេរ៉ូតាន់ អេលីសយូ Your រេណា team is បាទ banning. សោះហេរ៉ូតាន់សោះយូរ៉ាណាសោះអេលេសោះថេរ៉េស្លា មែន hero វាយចាំមិនថាបើជ្រុល EXP លេងតាន់អីរោមលេងអាកៃអារោម ហ្នឹងហើយ ចាំងឥឡូវគេលេងលីង update ថ្មីវាយដល់ផ្ទះនេះ បាក់សៀរថែអត់តាន់ទៀត បាទមកគិតឲ្យយូរមែនបែន hero មេងគង់ហ្នឹងមកនេះយូរសង បាទយូរសងមកគេមានមានរត់ណា មើលគេមើលចាំមើលបែនយូរសងឲ្យសោចណាបងកាមេរ៉ានៅសិង្ហបុរីក៏តណាដកកាមេរ៉ាចេញពីខាងសិង្ហបុរីចាំមើលបែនយូរសងឲ្យសោចណា បាទ បែនយូរសងហើយបែនលពូមួយទៀតយ៉ាអែអែទឹកសោរាយលេងអូអាទេ Is ចង់ឲ្យ banning. គេ ban ESP សោ Atlas ខ្ញុំហ្នឹង អូខេ ព្រោះសារវគ្គនេះ Atlas ពិបាកលេងមួយប៉ាប៉ាកេតូបាក់លេងមួយ Atlas ខ្លាំងយកហ្មង បាទ ព្រោះម៉ាត់អត់ទៅ បើគេបែនអេតឡាគេបែនបើតែគេតគួរ យ៉ានៅសល់ Valerian មួយទៀត បាទ ព្រោះប៉ាកេតូធ្វើមិនអឺគាត់ ban ហ្នឹងឲ្យប៉ាកេតូគាត់ធំ បាទមេងកងបានយូរសងលេងហើយមេងកងអើយ តែប្រយ័ត្នប្រយែងតិចណា បាទ កាតូតនៅសល់សម្រាប់អឺទីអាដាម បាទតែខ្ញុំមានអារម្មណ៍ថាបើគេបែនយូរសងគេសុខចិត្តបើកយូរសងគេទៅបែនអេតឡាល្អជាង យ៉ា ព្រោះអេតឡាវាធ្វើអឺសុំទោសមិនអេតឡាទេអឺមាត់ក្បាត់ចិត្តបារ៉ាត់ព្រោះបារ៉ាត់វាធ្វើឲ្យប៉ៃទៅបាក់ចូលបាទបើគេបែនយូរសងគេបែនបារ៉ាត់ល្អជាង បាទ ឥឡូវស្លុតចុងក្រោយមានពីរបារ៉ាត់នឹងអឺអូ Is banning. មើលដល់ហ្នឹងទៀត តើសុំហូរឲ្យលោកគ្រូណាកាមួយមកវូចង់ last pick camera មែន Team បែន is ពង picking. ចង់ last pick lastly មែនបែនទៀត ចំ អូសូរ៉ា លោកគ្រូណាកា បាទ អូយខ្ញុំមានអារម្មណ៍ថាលោកគ្រូ គ្រូមកវិញអឺ ដើរ សុបបង្កើត account Telegram 5ណាព្រោះដោយសារ reply អត់ទាន់បាទអឺតំណាក់តំណង Telegram មកខ្ញុំ5 បាទ 5 អឺ contact អីគេ forward contact forward 5 Telegram ជោ PT ឧត្តម វ៉ាវអឺតែបើការដកឈូនេះបើកមេបានច្រើនណា បាទ បាទ ហា ហារី ឈូនេះចម្លុកគីមីបាទដែលជាមានការ scale នៅក្នុងវគ្គនេះដូចគ្នាណាសាលជាមួយនឹង Roma Roma គេហ៊ានលេងដល់ chip ហ្នឹងណាអេ chip កើតវាយ លៀនកើត វាយមិនចូលទៅអាកាយដដែលណា បាទ ខ្លាំងណាស់បើសៀរ៉ូវិញខែម៉ាឡាចាំងកលើ ឈប់រោមគេអាចនឹង បើសៀរ៉ូនេះ ហៃឡោះ ហើយឡទេ យេគេយក Is នេះ picking. ចំបើកខ្សាច់ដល់2គេទុកចិត្តគីមីណាគួរ មីហេក្រី ត្រានេះគឺគេយកបើកខ្សាច់ដល់2ឌីមេគេមានតែ2រ៉ូទេម្ដង បាទ បាទថា3ចុះប៉ុន្តែគេទុកចិត្តជាមួយនឹងខារីនិងគីមីនៅចុងម៉ោង បាទ ឥឡូវហេរ៉ូអីគេដែលយើងសូលុក2រ៉ូហ្នឹងសម្រាប់មេងកុងមេងកុងចាស់លេងបេណេដេតាណោះ ចូលអេលីមក បើអេលីបានតែដេញអត់បានវាយអេឌីមេយើងស្ទើរយក EXP ឌីមេមកខ្ញុំថាឡាពូក៏បានយូសងក៏បានហើយចុះបើកាលូ គីឡូអត់ទេគីឡូញ៉ៃ បាទ តោះឡាពូតែបើអេលីតំណងបងបោកទាំងអស់អាទីមួយស្ដានហ្នឹងស៊ូស៊ីបោកទាំងអស់ រ៉ូបេអូអត់ទេតម្រាំទៅដល់ជប៉ុនគេចេញប្រហែល5ផាច់ទៀតទេ បាទ ចឹងលេងអស់មកលេងយប់នេះជាយប់ចុងក្រោយដាក់ឲ្យអស់ហើយមិនទុកទេណា អូអូលោកគ្រូណាកា last pick last band ថ្មីចាស់យកតែម្ដងពីការបិទទៅលើ Leslie ក៏ដូចជា pick ជាមួយនឹង Robe មិននឹកស្មានថាលោកគ្រូណាកាបាន pick Ruby ជំនួសឲ្យពាក្យរាត្រីសួស្តី បាទយើងដឹងហើយជាមួយនឹងប៉ាកេតូម៉ាត់ទៅមក stand Ruby ឆ្កឹងនៅហ្នឹង ណៅ ឆ្កឹងនៅហ្នឹងយកមក បាទមកហើយអត់អាចទៅវិញបានទេ បាទ បាទអូបងអូនសានហ្វតហេងនេះ ចេះបង សានហ្វតហេងនេះ សុំកាត់មួយបងប៉ាកេតូអត់សក់ត្រូវអត់ បោចសក់យកវិញយក OK មិនក៏បានដែរ បាទចឹងស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ការប្រកួតគូចុងក្រោយក៏ដូចជាវគ្គទី2របស់យើងរវាងប្រទេសឥណ្ឌូនេស៊ីប៉ះគ្នាជាមួយនឹងប្រទេសកម្ពុជាអង្គរ Warrior បាទចូលមកភ្លាមៗជាមួយនឹងចាំងកទាំងសងខាងអឺ farm flow ខុសគ្នាបន្តិចតួចតែម្ដងបាទ គេការតេស្តម្ដាយពីដៃទៅលើទីឧត្តមអាចនឹងបោកវាយចាយ spin flick ដែរទេអត់ flick ទេបាទច្បាស់ទើបលេងពីទីឧត្តម អឺគីមីវាស្ថិតនៅក្នុងប្រភេទ mid lane ដែលស្រួលវាយមនុស្សមែ អាយ៉ា នតើ អាយ៉ាអាយ៉ានាងអរៃនាងអរៃនាងអរៃលោជាមានការបិទលេនជាងដែរទេពីនាងអរៃអូយ អូធើតមើលទៀតធើតមើលទៀត បាយមិនចឹងកា ធើ មេរ៉ា តមើលទៀតធើតមើលទៀតអូ បាទ ខេ អរត្រីមួយ បាទតែយ៉ាងណាវិញជាមួយនឹងការដូចតែបាននិយាយតាំងពីវគ្គទី1 អូបានសត្វទឹកមកទេចង់បានល្វែទៅណាអាហ្វាន អឺដោយសារតែ skill ទី1របស់ Ruby នៅក្នុងមេតាថ្មីគេបើ damage គុណ8ហ៎ បាទ បាទពី90ឡើងដល់2 8ដល់គុណ8ឲ្យថែម10ទៀត បាទអូយ check map ដឹង អូមកកៃមកកៃ បោក មកកៃ អាយ៉ាអាកៃអា មកកៃ មានបញ្ហាដែរទេជាមួយនឹងការ អាកៃ ទិញបិទយកតែម្ដងពីសវណ្ណច័ន្ទមកក្រៅ rotation ទៅអត់បានផផទេធ្វើការដកថយបានល្អខ្លាំងតែពីញ៉ែមច័ន្ទបានធ្វើការដកថយបាត់បោះជាមួយនឹងដាល់វិនយកបលគ្រាប់បានជាមួយការបោះបានពីរយកដំណងបោកវាយដែរទេពីទីឧត្តមម្ដាយចុងក្រោយដកថយមកវិញសិនមកយកបានផផរបស់គេបាត់ហើយ បាទតគួយបាទចាប់អារម្មណ៍ណាស្មើនេះអាកៃទៅតែមានអឺសំទោសបាក់សៀទៅតែមានសត្វភ័យមួយឯង បាទ គាត់ត្រូវការសត្វភ័យ5ដើម្បីឲ្យរាត្រីគាត់មានពណ៌ យ៉ា បើរាត្រីគាត់អត់មានពណ៌គាត់អត់មានគីឡូរាត្រី objective មួយយើងឯង Yeah. ពេលដោយសាររាត្រីមានពណ៌វាប្រើមេគុណ advance អឺ damage និងមានមេគុណ damage ច្រើនជាង បាទ តែបើរាត្រីអត់តមានពណ៌អត់មាន damage នៅក្នុងការរាត្រីដូចទេឥ បាទ ឡូវអត់តគ្រប់សត្វភ័យ5ទេ យ៉ា មាញ់1 2 3 4ស៊ីអស់ប៉ុណ្្នឹងក៏បានតែ4អូមានពណ៌ដែរ បាទ អូញ៉ាំ ថថ គាត់ទៅញ៉ាំសត្វអីផ្សេងផ្សេង យ៉ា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  Stellar Hero ថថថថភ្លាមភ្លាមមានការប៉ះថថយកតាមដល់ពីក្រុមកម្ពុជាកើកន្លែងជាមួយអាហ្វាន់រ៉ូថេតមកត្រីត្រីប៉ះថថជាមួយនឹងអាហ្វាន់ក៏ដូចជាកន្លែងនេះជាមួយនឹងការកៃអាហ្វាន់យកតាមដល់ជាមួយនឹងការដកថយមកទេទេពីក្រុមកម្ពុជាដកថយបានឬក៏បានបាត់បោជាមួយនឹងម៉ៃកុងបាត់ហើយកន្លែងនេះបោះបោកមួយស្ទើរដើម្បីនៅដើមម៉ោងពីខាងក្រុមកម្ពុជា វ៉ាវខ្ញុំជឿថាអ្នកអឺគេមើលជាមួយនឹងទម្រង់លេងមួយនេះគេអាចនឹងផ្ទះដៃសរសើរទៅនៅស៊ីច្រើន បាទ វគ្គប៉ុណ្ណឹងគាត់កែបានណា យ៉ា ទាំងមិញការប៉ັດជាមួយនឹង Barbecue ខ្ញុំខ្ញុំគ្រាន់តែឃើញមេតែអាកៃយើងចូលទៅក្លុកណាឈុតរីត្រីដោយតែគេអត់រីត្រីហ្នឹងណា បាទ គឺយើងតែបិទគេអត់ឲ្យមានរីត្រីមានពណ៌យកមក Yeah. ប៉ុន្តែគេកែមករីត្រីមានពណ៌បើស្គីទី1មកដល់តែខៀវយកបានថថទៀត បាទ តោះកុំ overhype កុំ ego លេងមួយមួយ respect បានយើងអាចនាំមនុស្សជ័យជំនះបាននេះ ត្រូវត្រូវ នេះតែរីត្រីដល់អូយនឹកមិនស្មានទេណាបាទនឹកមិនស្មានទេតែគាត់មកវិញតន់ដូចគ្នា បាទ បាទអេក្នុងរៀលកាមេរ៉ាយើងដូចបានមួយខៀលអូមួយខៀលហ្នឹងហើយ ដាច់មេងកុងគេវាយមេងកុងបែបមិញ បាទតែក៏មានដាច់បាក់សៀដូចគ្នា Yes បាទមួយដល់មួយតែប៉ុណ្ណោះ បាទចាំលេបរៀមជាមួយនឹងវគ្គនេះគេលេខត្រឹមតែមួយខេជាងតែប៉ុណ្ណោះប៉ុន្តែយើងមើលជាមួយនឹង level របស់ញ៉ាំច័ន្ទវណ្ណរបស់យើងគឺ level ស្មើចាំងករបស់គេទេបាទជាបញ្ហាចាំទៅដល់ចុងម៉ោងពីកែផវិននឹងបញ្ចេញ damage blessing ด้วยដាក់ជុំគ្នាយកតែម្ដង បាទបើខំក៏មានការវាយនឹងក្រោមដូចគ្នា នៅឥណ្ឌូមាន Sky ដែរនៅកម្ពុជាមាន Pavin ហេបាទមួយ តែ មួយ នេះអាពីរលេងទេ បាត់បើខំបាត់ បាទ វាបាត់បើខំមួយហ៎ Yeah. អេមានអារម្មណ៍ថាឥណ្ឌូនេស៊ីចាប់ផ្ដើមធ្វើបានល្អពីមួយកលៈទៅមួយកលៈនៅក្នុងវគ្គមួយនេះទាំងសំបីតែ detective អឺចន្ទវណ្ណខ្លួនឯងហ្នឹងក៏នឹកស្មានដល់ដូចគ្នា បាទ បាទអត់អាចមើលស្រាលគេបានទេហើយក៏អាចមើលរំលងគេបានដែរស្វីបើតែដើមម៉ោងយើងលេងបានល្អជាងគេបន្តិចប៉ុន្តែមកគេក្លាប់មកវិញនេះល្អណាស់នេះ បាទ បាទឥឡូវអឺចាំងឥឡូវទៅចាំងឥឡូវយើងបងអូនគេ2 level វិញណាតកួរ យ៉ា នៅក្នុងមេតាថ្មីនេះបងអូនមួយ level គឺនឹងចាញ់ damage 150 damage damage រីហ៎ បាទ បាទចាឥឡូវបងអូនតែមក level វិញទេចាំមើលតើអាហ្វានអាចយកបានជួយ level 8ដែរទេ បាទ តាមពេល យូគីបោកវាយយកតែម្ដងមេងកុងឯងមានបញ្ហាជាមួយនឹងការខ្ជិបយកតែម្ដងតអហ្វ្រិកាពីទីអាដាមបោកវាយជាមួយនឹងការកាយចូលបានពីរោពីវត្តមានរបស់ញ៉ាំចន្ទបានបោះបោកបោះបោកតែឈាមគេច្រើនណាស់បាទពីអាហ្វាន់ធ្វើការបោកវាយយកតែម្ដងទៅលើចន្ទបានបាត់បង់ចន្ទបានមួយកន្លែងនេះ Alexander ធ្វើការបណ្ដាប់យកតែម្ដងជាមួយនឹងការបាត់បង់ជាង Alexander ដាល់វិញអាចនឹងហានិភ័យអស់ម៉ាណាបាត់ហើយពីចន្ទមករារបស់យើងប៉ុន្តែថថមួយនេះអាចនឹងបានទៅលើប្រទេសឥណ្ឌូនេស៊ី អូមួយមួយមិនយើងមានកន្លែងដែលយើងលេងខុសតែយើងនឹងស្មានដល់ណា បាទ អឺតាមពិតទៅមួយជើងទាន់ហ្នឹងហ្វមកំពុងវាយហើយយើងកំពុងបើកកៃដើម្បីឲ្យនេះចាំមើលយើងនឹងបើកកៃឲ្យអាអឺបាសៀដាច់ បាទ ប៉ុន្តែលេងស្រាប់តែបើកកៃទៅក្លាច់នេះ knock up ហ្វមកំពុងវាយលេងបើកកៃទៅចឹងលេងក្លាច់ ហ្នឹងហើយ ក្លាច់អឺឬក៏ណាគេប្រខិតអាកៃបន្តិចអូ អឺ ប្រហែលជា RT អាទីគីមី យ៉ាអាទី អាទីគី ដាល់វិញ មីប្រខិតអឺអាកៃបន្តិចមក បាទ ដាច់ជាមួយនឹងការអឺចាប់នឹងបណ្ដោយ យ៉ា បាទកុំអីយើងនឹងបានមកខៀលទៅលើអាហ្វានអេ បាទឥឡូវបាត់បង់ទីឧត្តមមួយទៀតយកតែម្ដងប៉ុន្តែយើងមើលជាមួយនឹង bottom lane cancel ចាញ់ហើយពី Alexander ចាប់ទៅលើ Pavin ជាប់ដែរទេជាមួយនឹង Pavin blessing ด้วย1ទៅ9អានឹងទប់មិនជាប់ទេបាត់បង់ជាមួយនឹង Pavin មួយបាត់ហើយពីប្រទេសឥណ្ឌូនេស៊ី បាទមួយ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 ដែលបាននិយាយចាតកួរកុំ overhype កុំ ego កុំអីទាំងអស់ បាទ ព្រោះដោយសារគេក៏ស្ថិតនៅក្នុងប្រភេទអឺប្រទេសដែលមានជាមួយនឹងការលេងអឺ Mobile Legends ទាន់ជាមួយនឹងគេហៅថា micro macro ក៏ដូចជា mechanic ជ្រៅជ្រៅ បាទ បាទអញ្ចឹងពេលខ្លះគេអាចនឹង surprise ឲ្យយើងមួយហើយយើងកំពុងតែទទួលមេរៀននឹងពីគេដូចគ្នា Yes បាទព្រោះថាយ៉ាងណាក៏ដោយអឺយើងនៅសល់ឱកាសម្ដងទៀតទៅបីជាងណាយើងអាចនៅទៅ first pick វិញអញ្ចឹង បាទ តែអត់អីទេមកក្នុងវគ្គនេះចុងវគ្គអឺ Cloud អាចនឹងយកបានដូចគ្នា បាទ ហើយ Justin របស់យើងគឺនៅតែមុំពីច័ន្ទមករាច័ន្ទមករាគាត់មានជាមួយនឹងអឺ Elegant Gym បាទ ហើយគាត់មានជាមួយបញ្ជើងរត់លឿនហើយគាត់ចិត្តបានជាមួយនឹង Chat ដូចគ្នា យ៉ា បាទយ៉ាងណាគេលេង scale damage រយៈពេលយូរនៅតែលេងអត់ឈ្នះជាមួយនឹងច័ន្ទមករាឯងច័ន្ទមករាអាចលេងបាននៅក្នុងវគ្គនេះ បាទ បាទយ៉ាងណាមេ damage របស់គេនៅចុងវគ្គគឺជាគីមីឈូក៏អាចអណយបានខ្លះដូចគ្នាតែក៏គីមីមាន purify ដូចគ្នា បាទ បាទអញ្ចឹងចាំមើលមើលបើយើង shut down ទៅកាន់ដាវ៉ាន់ដាល់ដាល់វិនដាល់វិនបានប៉ុន្មានដងក៏អាចនឹងល្អដូចគ្នា អូ ready ណាស់មកបានចូលទៅលើទីឧត្តម បាទ បាញ់អាទី1ជាប់ stand ប៉ុន្តែជាមួយនឹង Dalvin ធ្វើអ្វីទៅលើច័ន្ទមករាមិនកើតទេបាទដល់ទី3នឹងមានការ spawn នៅក្នុងរយៈពេល8វិនាទីទៀតបាទហើយយ៉ាចូលយកផផបាទប៉ុន្តែមានការរំខានពីអឺចាអីមកជើងយកតែម្ដងវាយទៅលើសាយ៉ៅគីប៉ុន្តែមក flicker ធ្វើការដកថយកន្លែងនេះជាមួយនឹងការបាត់បង់ថថឬក៏យ៉ាងណាញ៉ែមច័ន្ទវ័នមិនចូលទេជាមួយនឹងថថមួយនេះប្រឡែងឲ្យប្រទេសឥណ្ឌូនេស៊ីបាត់ទៅហើយ បាទអត់អីឲ្យទៅថមួយចុះបាទឲ្យទៅថមួយចុះ បាទ បាទ ម៉ាត់ម្ដាយពីរដៃពីសយោគីម៉ាត់ទៅលើមេងគង់ដូចជាមិនបញ្ហាទេនៅដើមម៉ោង ហេ ដូចជា គីមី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  ចង់ឡើងឈាមអី គីមី អាទី គីមី បោះវាយទៅលើដល់វិញយកតែម្ដង Purify អស់ Purify បាត់ហើយកន្លែងនេះឲ្យមានបញ្ហាដែរទេជាមួយនឹងការជិះមកពីអាហ្វាន់ឡោះទៅលើញ៉ាំញ៉ាំចន្ទវ៉ាន់កៃយកហើយគេយោគេឲ្យមានបញ្ហាដែរទេតែមេងគង់បាត់បង់បាត់ហើយជាមួយនឹងគីមីគេបាញ់ឈឺខ្លាំងមែនទែនកន្លែងនេះញ៉ាំចន្ទវ៉ាន់ក៏បាត់បង់10បគាបានចូលទៅលើដល់វិញអូយ បាទដូច បាញ់ និយាយអញ្ចឹងណា យើងស្ទើរដើម្បីខ្លាំងពេក បាទអេក៏អត់បានដែរបាទចាំភ្លាមភ្លាមជាមួយនឹងការ gang បាញ់នេះគេអស់ spell ច្រើន បាទ គេបាន clear ច្រើនតែគេអស់ spell ច្រើននេះគ្នាបាទ បាទចឹងជាមួយនឹងផ្លូវមីឡែនទប់បានដែរទេពីទីឧត្តមអូយថារ៉េតយើងបាច់សៀលបាត់ហើយកន្លែងនេះទីឧត្តមធ្វើការសល់ម្ដាស់ពីរដាស់ដកថយមកវិញទីវ៉ាល់ត្រេតមីដឡែនក៏គេយកបាននេះគ្នាពីប្រទេសឥណ្ឌូនេស៊ី បាទ 7K goal នៅក្នុងដៃក៏ដូចជា kill 9តនឹង2 បាទ ការដែលរងចាំទៅកាន់ចុងម៉ោងក៏ខ្ញុំជឿថានៅតែពិបាកដែរណាសម្រាប់ត្រាស់យើ បាទ ព្រោះដោយសារ Cloud និង Carry ម្នាក់មួយបែបប៉ុន្តែអីដែលធ្ងន់គឺធ្ងន់គីមី យ៉ា បាទអីដែលធ្ងន់គឺធ្ងន់គីមី បាទ បាទអីដែលធ្ងន់ធ្ងន់គីមីបន្តិចបាទណាមួយ Cloud វាជា hero ដែលលោតតគេស្រាប់ហើយគីមីប្រើ magical damage ទេ បាទ ចឹងយើងអាចនឹងពិបាករកអីមកទប់ដូចគ្នា អូយ បាទ ចានណាវ៉ានកំពុងតែ recall កន្លែងនេះចង់វាយទៅលើអាហ្វាន់យកតែម្ដងបាក់ ulti ពីអាហ្វាន់បោះបោកមួយ ulti គេមេតបមកជើងយកតែម្ដងកន្លែងនេះជាមួយនឹងការបាក់ ulti មកមកដែរពីចាន់មករាមកវាយកៃយកទៅលើអាហ្វាន់អាហ្វាន់មិនដែរចុងក្រោយបាក់កអាហ្វាន់បាត់ហើយបាត់ហើយញ៉ាត់ចាន់ណាវ៉ាន់ក៏បាត់បង់ដូចគ្នាបាត់បង់ចាំងលើទាំងសងខាងបណ្ដៃយកមកជាមួយនឹងរបស់ច័ន្ទមករាកំពុងតែធ្វើការដេញតេះយកតែម្ដងទៅលើ Alexander មកណប់ពីណប់ជាប់មកស្តាន់ពីមេងគង់ដែរទេមេងគង់ធ្វើការបើក map ឃើញជាមួយនឹងស៊ីយ៉ោគេដកថយបាត់ហើយអាយ៉ាអស់ Purify ulti កន្លែងនេះជាមួយនឹង Blessing Duet ពីការ Pavin ដកថយ Blessing Duet អស់ក៏ដូចជាមានការយកជាមួយនឹង Lord ដែរទេបាទ Lord សោឈាម Lord spawn មក Lord Lord ទី1នេះឲ្យគេមកតគួរពលសា damage 3របស់យើងចាញ់គេដល់ទៅ450 damage បាទ បាទមិនមែនជាតួរលេខទូចនោះទេជាតួរលេខមួយធំនេះគ្នាបាទចឹងអឺណាមួយតារាគេបើសិនជាយើងវាយក្រៅដីយើងអាចរត់អត់ផុតអាទីបើហើយឡោះអីចូលចូលបាទបាញ់តនៅលេងមុនមកលេងមុនមក ដល់វិញអត់មាន Purify ទេដល់វិញចូលទៅដល់ហើយពីញ៉ែមច័ន្ទវ៉ានរេត្រេអត់ទេពីច័ន្ទមករាបងវាយដល់វិញបាត់បងដល់វិញមួយកន្លែងនេះច័ន្ទមករាធ្វើរឿងមួយដែរតែជាមួយនឹងការបោកវាយទៅលើអាហ្វានអត់មានបញ្ហាជាមួយនឹងឌីការ៉ៃបាត់បងដូចគ្នាចន្ទនេះជាមួយសៅយ៉ៅគេបាត់បងជាមួយនឹងច័ន្ទមករាយកបាន Killing Spree គេបាត់បងអាពីរ៉ូក៏ដូចជាកន្លែងនេះលះបងពីរ៉ូដូចគ្នាប៉ុន្តែយើងបានជាមួយនឹង Lord ទី1 Lord មួយនេះដែលជា Lord នឹងនាំមកនៅជាមួយនឹងការខំបីទៅលើ goal ឬក៏យ៉ាងណានេះខ្ញុំណាបាទភ្លាមភ្លាមក្តីសង្ឃឹមកាន់តែមានមកវិញដូចគ្នារន្ទះជើងតា Lord ឆា បាទទាត់មួយជើងពីរជើងជាមួយនឹងការដាច់ធាវ៉នត្រេតបាត់ហើយពីឡូតាឡូឆាប៉ុន្តែទី10នៅក្បែរហ្នឹងអត់មានការឲ្យ clear free free ទេបើកមែបើកឆ្ងាញ់ក៏ដូចជាកន្លែងនេះជាមួយនឹងការបលែងឡតឲ្យគេ clear free យកតែម្ដង បាទមិនក៏មានការចាយ flick មួយនេះគ្នាមកដែរណាដើម្បីយកមក kill ទៅលើច័ន្ទមករាបាទជាកន្លែងនេះជុត retri ដូចអាហ្វាន់ retri ទៅមុនគឺថាពេលដែលយើង retri free អាហ្វាន់ក៏ដឹងនេះគ្នាថាបើសិនជាគាត់អត់ retri ទេឈូតគាត់ដដែលទេ បាទ ចឹងគាត់ retri ចោលបណ្ដោយដែរតែបើគាត់អត់ retri ចោលអាកៃគ្នាគេចិត្តវាយដាច់អាហ្នឹង បាទ បាទ អូ អូ ចា យ៉ាអូជប៉ុនលើទៀតស្គោះបាទនៅក្នុងរៀលកាមេរ៉ាមានការសូន map យកប៉មលើដល់តែមួយដល់តែពីរបន្តទៀតព្រមក្រោមពីនឹងយកបាននេះគ្នា តែយ៉ា យកអត់យកអត់ដកថយអាប៉ាន់ក្បែរហ្នឹងអាល់ទីពីវត្តមានរបស់ដាល់វិញគាត់ទៅលើចាំបាយកតំណងក្រាក់ទេមកពីក្រោយកន្លែងនេះជាមួយនឹងទីអាដាមគេបោវាយចាយមកព្លីកធ្វើការសំម្ដាយចុងក្រោយជាមួយនឹងម៉ារ៉ាហ្វាល់ដាច់ជាមួយនឹងទីអាដាមតែយកមកជាមួយនឹងតាវ៉ាន់គឺមានការទៅដូចគ្នាកន្លែងនេះមេងកុងសល់ម្ដាយចុងក្រោយជាមួយនឹងការបាត់បង់អស់3រ៉ូបាត់ពីក្រុមកម្ពុជាទៅលើប្រទេសម៉ាឡេជាមួយឥណ្ឌូនេស៊ី។ បាទតែប៉ុន្តែយើងគិតឃើញថាគួរតែថយសិនប៉ុន្តែគេក៏មិនឲ្យថយដូចគ្នា។ បាទ បាទយ៉ាងណាជាមួយនឹងវគ្គមួយនេះក្តីខំបើយើងក៏នៅច័ន្ទមករាដូចគ្នា។ យ៉ា បាទគេអឺនៅក្នុងវគ្គនេះគឺបើគីមីគេជា hero ដែលមាន potential នៅក្នុងចុងម៉ោង បាទ តែច័ន្ទមករាមាន fail ណា។ បាទ បាទជូស៊ីនក៏ជា hero ដែលស្រួលលេងដែរមិនមែន បាទ ជា hero ដែលអត់ដៃអត់ damage អត់អីណា។ បាទ បាទណាមួយជាមួយនឹងជូស៊ីននៅក្នុងវគ្គនេះគឺ kill របស់គាត់ល្អអូ score គ្រាប់មកទៀត។ យ៉ា បាទដែលជា team មួយមានទាំង magical damage magical defense ក៏ដូចជា physical defense ដែលជា item តាន់នៅក្នុង team fight។ បាទ បាទនេះជាមួយនឹង mana ដែលចិនច្រើនដូចគ្នា។ បាទកន្លែងនេះក្រាក់ទេគេមកលឿនពេកបាទដាច់ទីអាដាមទៅយកតែម្ដងគីមីគេឈោតតែបាញ់ទេពី Dalvin។ បាទបាទអត់បញ្ហាអត់បញ្ហាបាទនៅចុងម៉ោងលេខបានម្យ៉ាងម្នាក់ដូចគ្នា។ បាទ តែសបូណាតែញោះ Darwin អស់ Purify ហើយសំវាយហើយ យ៉ា បាទ Orange Buff គេបានយកមកដែរពី Ding Arai។ បាទ Pavin ក៏មាន spell flick ដូចគ្នាអាចដេញអ្នក backline បានដូចគ្នាណាបាទចាំមើល Win Nature នឹងចេញមកទៅលើក្នុងកណ្ដាប់ដៃអ្នកណាគេខ្លះដូចគ្នាយ៉ាងណាមេងកុងក៏មានជាមួយនឹង flick ដូចគ្នាមកដែរចាំមើលជាមួយនឹងការកាប់ flick របស់គាត់តើខ្វានឹងចាប់បានទៅលើអ្នកណាគេខ្លះដូចគ្នា។ បាទ បាទខ្ញុំមានអារម្មណ៍ថាអឺច័ន្ទមករាបើលើកអ្នកឈាមច្រើនច្រើនបានតម្លាក់ទៅក្រោយមកបើចង់ខៀលទេតម្លាក់ឲ្យអស់ឈាមមកល្អជាង ហ្នឹងហើយ បាទ និយាយថាព្យាយាមតេស្តឈាមគេមិនតិចតិចសិនណា។ បាទនេះពីរមកឲ្យឈាមម៉ឺនម៉ឺនតម្លាក់ទៅនេះគេមានឈាម4000ជាង បាទ មកតម្លាក់ពាក់កណ្ដាល យ៉ា មកតម្លាក់ អា ពាក់កណ្ដាល អូបាទមកជើងជាមួយនឹង RT ធ្វើការដកថយមកវិញទៅទីឧត្តមអាចមានការបញ្ហាដែរទេជាមួយនឹង off flicker បាទហើយមកដាស់ស្ពីលជាតាផតទេជាមួយនឹងការ Haslet ភ្លាមភ្លាមយកទៅដល់ទៅលើទីឧត្តម អូយបាទមកកម្បោមិញគឺជាមួយនឹង Ruby ហុកមុនឈូក៏ទាត់បន្ថែមទៀតណា បាទ ប៉ុន្តែមិនងាយបោកដាច់ទេដឹងស្រាប់ហើយ Hero បាក់សៀ យ៉ា បាទតាមដូចក្របី ឡមនេះអាចនឹងព្រីឲ្យគេឬក៏យ៉ាងណាញ៉ែមច័ន្ទវ៉ាន់ទៅទៀតហើយរ៉ាហ្វាល់ឌីងអារ៉ៃអាចនឹងមានដែរទេជាមួយនឹងការបើករ៉ាហ្វាល់ប៉ុន្តែឡមនេះទៅមិនទាន់ទេក្បួនមកវិញផងដែររីត្រីនៅតែបានជាមួយនឹងអាប៉ាន់ប៉ុន្តែមានការបោកវាយទៅលើមេងកុងយកតែម្ដងមេងកុងអត់ដកថយបានទេជាមួយនឹងអាប៉ាន់ធ្វើការប្រតាក់សិនមកយកម្ដងជាមួយនឹងការតាក់កមកវិញដូចគ្នាពីច័ន្ទមករា។ បាទបាទអីយើងមានតែតបឡតមួយនេះខណៈពេលដែលការដែលប្រទាយមិនតដាច់យើងនៅតែមានក្តីសង្ឃឹមនេះគ្នា។ Yes ចាំមើលការតាំងអារម្មណ៍លេងចង់មកណាណាគេលេងល្អជាងនេះគ្នាណាមួយជាមួយនឹងត្រាំនេះគេហែប damage បានធ្វើលេនបបាកតោមួយជាស្រួលលេងដើមម៉ោងជាង បាទ បាទហើយនឹងមួយទៀតអឺ អាយ៉ាចាប់ចាប់ចាប់អូយលោជាមអូយពីរតង់ពីរនឹងដាច់បើសិនជាមាន Sky ភាសាកាន់តែច្រើនអាចនឹងដាច់យកតែម្ដងប ទៅ ង ទៅបាននិយាយទៅគួរគាត់តែលើកអឺ high low តម្លាក់ទៅអឺ carrier ពីរដាច់ បាទ បាទ រីត្រីយកជាមួយនឹងធាស្រីបានពីប្រទេសឥណ្ឌូនេស៊ីប៉ុន្តែមានការកាយយកតែម្ដង Alexander មកចូលភ្លេពីទីអាដាមអាចនឹងលុកខ្លួនដែរទេជាមួយនឹងទីអាដាមដកថយបានទេប៉ុន្តែយកមើលជាមួយនឹងការបាត់បង់ Alexander បោកយកតែម្ដងពីវត្តមានរបស់ច័ន្ទមករាធ្វើការចូលវាយបេសេតាពីកែវផាវិញវាយបន្ថែមទៀតបាក់តោចូលម៉ាត់ពីស៊ីយ៉ៅគីប៉ុន្តែមានការដកថយអត់ហ៊ានពុកជ្រុលទេបាត់បង់ជាមួយនឹង Alexander ពីប្រទេសឥណ្ឌូនេស៊ីចង់បានជាមួយនឹងធាស្រីយកបានដែរទេពីអាហ្វានចុះឡើងចុះឡើងយកអត់បានទេប៉ុន្តែធាស្រីតរ៉េនៅខាងក្រោមមានការកោះយកតែម្ដងពីស៊ីយ៉ៅគី បាទអត់អីអត់អីអត់អីឡោតឡោតក្រោយចេញក្រោមអញ្ចឹង clear lane ក្រោមគឺជារឿងងាយស្រួល បាទ អូយយើងឃើញការលេងបដាក់គ្នាបាញ់មីនេះល្អមែនតើតគួរប៉ុន្តែបាញ់មីនេះគឺឌីងការ៉ៃអត់មាន spell purify ណា។ យ៉ា នេះនេះជាមួយជាមួយទីអាដាមនេះទាត់បានតគួរ knock up លើស ហ្នឹងហើយ knock up flick ទៅផុត បាទ អូយបើសិនជាវាយឌីងការ៉ៃបានជាវាយគេបាក់ថ្មងបាត់ហើយ យ៉ា ហើយទុកផ្ទះជាប់ទាំងអស់នេះ បាទ បាទស្ដាយមែនតើបាទនៅពេលដែលយើងតាំងចិត្តនៅក្នុងការវាយគេប៉ុន្តែគួរឲ្យសោកស្ដាយអាគេអត់មាន flick អស់គេឈរមកកន្លែងនឹងអាប់ខុសបាទស្ដាយមែនតើបាទខុសតាមទីគេមិនខុសតាមតិចទេបាទតែអីអឺជាមួយនឹងវគ្គនេះនៅសល់ឱកាសច្រើនទៀត ក្រាកទេមកអាទីអាទី counter មកឆ្ងាញ់យកតែម្ដងអាប៉ាន់ក៏នៅក្បែរនឹងដូចគ្នាប្រើពី ultimate ដើម្បីដកថយរៀងខ្លួន អឺ spell បើដេញកណ្ដៃពេញបាត់តកួរ បាទ បាទរបាងកែចេញមកពីខាងក្រុមអង្គរវរី បាទ បាទខាងលើមានការសូនយកជាមួយនឹងបើខมันបញ្ហាដវ៉ាន់ក៏ដឹងដូចគ្នាមានឲ្យគេទៅដោយសារតែគាត់លេងបានត្រឹមមួយពាក់កណ្ដាលខាងក្រោមនោះទេ បាទ បាទលេងមួយមួយគិតមួយហ៊ានមួយហ៊ានព្រោះដោយសារតែតារាងរបស់យើងបើយើងមើលទៅមកដល់នាទីប៉ុណ្ណេះយើងរៀងបាំងតិចនៅក្នុងការឈ្មោះឲ្យដល់គីមីនិងខារី បាទ តែគេសួរសួរតែគេសួរឈ្មោះដល់ Cloud អត់អត់ទេ អត់ តែគាត់ថា Cloud ឌូនេះមិនយើងយឺតជាងប៉ុន្តែ បាទ complete ជុំស៊ីណា ចូលសេតែលើក មក បាន Dexter ដកថយក្រាកទេបន្ថែមទៀតពីកៅផាវីនអាចមានបញ្ហាដែរទេជាមួយនឹងការកៃ cover ទៅលើកៅផាវីនដកថយយកមកជាមួយនឹង Dalvin ជាប់ជាមួយនឹងការកៃទៅលើចៅញ៉ាំញ៉ាំដាវ៉ាន់យកតែម្ដងអាកន្លែងនេះអាចជាមួយនឹងបញ្ហាដែរទេពីច័ន្ទមករាធ្វើការបោះបោកបោះបោកបោកបោកទៅលើ Alexander ដកថយដកថយដកថយសិនអត់បញ្ហាទេបាទ អឺ team fight នេះជាការវាយគ្នាឲ្យអស់ spell អ្នកដែលអស់ spell ទីបំផុតគឺជា Pavin អូតបលើផងតបលើផងបាទអញ្ចឹងអឺយេយើងអស់ spell មួយឱកាសឈរក្រៅដីវាយមួយគេនៅកន្លែង lot អាចនឹងតិចអឺភាគរយតិចមែនតើនៅក្នុងការអាចវាយបាន បាទ បាទអីមានតុបម្ដងទៀតឬក៏មានការចងចូលទៅ បាទ គេឆែក map ឃើញដាវ៉ាន់បាទហើយ ក្រាកទេបន្ថែមទៀតទៅលើច័ន្ទមករាប៉ុន្តែអាប៉ានកំពុងតែធ្វើការជិះកង់ឡានដើរឆែក map យកតែម្ដងច័ន្ទមករាច័ន្ទដាវ៉ាន់នៅក្បែរកន្លែងណាជាមួយនឹងការតេស្តពីដល់វីនឈឺខ្លាំងមែនទែនទៅលើ Alexander ធ្វើការកបួចកអាវយកតែម្ដងទៅលើ Alexander ប៉ុន្តែយកមកជាមួយនឹងកយោគីចង់ឡុកអ្នក backline ប៉ុន្តែ lot នៅសល់ជា20000ជាងអាចនឹងធ្វើការចូលបានដែរទេពីទៀតដល់ធ្វើការបើក map ប៉ុន្តែ free lot មកនេះឬក៏យ៉ាងណា free lot ទៅកាន់ប្រទេសអឺដូនេស៊ីបាទហើយមានការណោយកបោកវាយទៅលើកយោកៃយកម្ដងជាមួយនឹងការចៃ flicker ដកថយបាប់វិញក្រោយបាយមកថពីស៊ីយោគេប៉ុន្តែចូលដល់ប្រទេសស៊ីធ្វើការបោកវាយយកម្ដងអាចមានបញ្ហាទៅលើមេកុំប៉ុន្តែយើងតបមកជើងវត្តគ្មានដល់ទៀតដល់ជួយការបាត់បង់អស់3នាក់បាទហើយសាល់2នាក់តែម្ដងក្នុងការទុំផ្ទះដែរទេជាមួយនឹងវត្តមានរបស់អង្គវរីទុំជាប់ឬក៏ជាប់បោកវាយប៉ុន្តែសេងដូចពីការប្រវេនបាត់បង់ការប្រវេនបាទហើយកន្លែងនេះត្រូវគេអាចបានមែននេះពីដល់វេជ័យជំនះនៅក្នុងវគ្គទី2ក៏បានទៅលើប្រទេសឥណ្ឌូនេស៊ី។